នេះគឺជាសកម្មភាពដំណើរកម្សាន្តទៅបបកថៃនៅឯប្រទេសខ្មែរយើងហ្នឹងហើយវីដេអូនេះគឺជាវីដេអូភាគ1ដែរទេហើយនៅភាគ2មួយទៀតព្រោះវីដេអូហ្នឹងវាវែងពេកអញ្ចឹងខ្ញុំកាត់ធ្វើវីដេអូនេះជាវីដេអូភាគ1ហ្មងទៅហើយនៅពាក់កណ្ដាលវីដេអូនេះគឺជាវីដេអូបង្ហាញផ្លូវទៅចូលទៅកាន់នៅឡូនៅប្រទេសខ្មែរតែបងតែតែងចំណាំសួរខ្ញុំថាអូប្រទេសខ្មែរនៅណាហើយគេទៅតាមណាអញ្ចឹងបាទបងអាចមើលវីដេអូនេះទៅខ្ញុំនឹងថតតាំងពីដើមរហូតដល់ចប់អញ្ចឹងបងអាចជិះតាមវីដេអូខ្ញុំហ្នឹងទៅនឹងចូលទៅដល់ឡូប្រទេសខ្មែរហ្នឹងហើយបើសិនជាបងចង់ទៅលេងអញ្ចឹងណាគ្រប់ហើយក៏សួស្ដីបាទទៅដល់អ្នកកំពុងតែទស្សនាវីដេអូនេះផងដែរហើយវីដេអូនេះដូចខ្ញុំបញ្ជាក់បានពីខាងលើអញ្ចឹងវីដេអូនេះគឺជាវីដេអូភាគ1ទេនៅវីដេអូភាគ2មួយទៀតគឺសកម្មភាពស្ទូចថៃអញ្ចឹងព្រោះវីដេអូវាវែងពេកអញ្ចឹងហើយខ្ញុំក៏បានសម្រេចចិត្តថាយកវីដេអូដែលសកម្មភាពបបកថៃហ្នឹងធ្វើជាភាគ2ហ្មងទៅដោយសារបើសិនជាខ្ញុំដាក់វីដេអូភាគ1មួយភាគ2នេះចូលគ្នាគឺចិត្ត20នាទីអញ្ចឹងគឺវាវែងពេកអញ្ចឹងហើយក៏ខ្ញុំសម្រេចចិត្តថាវីដេអូថៃហ្នឹងខ្ញុំធ្វើដាក់នៅភាគ2ទៅហើយបន្ទាប់មកខ្ញុំបានជិះចេញពីផ្ទះហ្នឹងបាទដើម្បីទៅចាំគ្នានៅក្រាសាំងហើយមកដល់មុខបន្តិចនេះគឺខ្ញុំចូលទិញនំញ៉ាំសិនដើម្បីថប់កាពះយកអានេះខ្ញុំមួយហើយអានេះ2នេះអរគុណហ្នឹងហើយបន្ទាប់ពីចូលទិញនំហើយខ្ញុំក៏បន្តដំណើរឆ្ពោះទៅមុខទៀតទៅព្រោះតែយើងប្រញាប់ចឹងដែរដើម្បីចូលទិញអីញ៉ាំនៅមុខទៀតហើយមេឃក៏វាជាចិត្តភ្លឺដែរចឹងនេះគឺជាស្ពានច្បារអំពៅអ្នកនរគ្នាយើងធ្វើដំណើរតាមផ្លូវជាតិលេខ1ឆ្លងស្ពានច្បារអំពៅមកដើម្បីទៅកាន់ប្រទេសខ្មែរហើយបន្ទាប់មកដល់មុខតិចខ្ញុំក៏បានចូលទិញកាហ្វេមួយសិនដើម្បីកុំឲ្យល្ងុយគេងយើងជិះម៉ូតូមានកម្លាំងដើម្បីទៅបបកត្រីកាហ្វេធម្មតាបាទកាហ្វេធម្មតាបាទយកស្ករសាមបានទេបងកាហ្វេធម្មតាស្ករសាមខ្ញុំមុនតែសុំកាហ្វេខ្ចីទេកាហ្វេខ្ចីបាទបងអរគុណអត់ទេទៅបបកត្រីនៅប្រទេសខ្មែរមានធ្វើការបបកត្រីបាទទៅជិះដល់នៅព្រឹកទៅបកព្រឹកអាងមកផ្ទះវិញជួនបានជួនអត់ដើរលេងសុវ័យហ្នឹងតែអ៊ំអរគុណព្រោះពីបានសនាសនាជាមួយនឹងអ៊ំប្រុសគាត់សួរថាទៅណាទៅធ្វើការមិនមែនតាំងព្រលឹមថាអត់ទេអ៊ំខ្ញុំទៅស្ទូចថៃនៅខាងប្រទេសខ្មែរអញ្ចឹងទេគាត់ថាអូស្មាត់ទៅធ្វើការអញ្ចឹងហើយបន្ទាប់មកខ្ញុំក៏បានមកដល់ក្រាសាំងតូតាល់ដើម្បីចាំគ្នានៅហ្នឹងហើយក៏បានញ៉ាំនំដែលទៀងតឹមចូលទិញហ្នឹងហើយជាមួយនឹងកាហ្វេដែលយើងបានចូលទិញបងស្រីមិញដែរហ្នឹងដើម្បីញ៉ាំទៅកុំឲ្យសើល្ងុយគេងដើម្បីមានកម្លាំងទៅបបកថៃហើយបន្ទាប់មកខ្ញុំក៏បានធ្វើដំណើរបាទឆ្ពោះទៅមុខទៀតហើយព្រោះមេឃចិត្តរៀបភ្លឺដែរអញ្ចឹងយើងត្រូវប្រញាប់ទាំងដែរតែថ្ងៃឡើងគឺវាក្តៅនៅប្រទេសខ្មែរគឺវាហប់តែម្ដងអញ្ចឹងមេអាចមើលវីដេអូនឹងបានខ្ញុំមកដល់ស្តុបហ្នឹងហើយបន្ទាប់មកខ្ញុំក៏បានចូលទិញបាយបាទដើម្បីទុកពេលថ្ងៃញ៉ាំព្រោះនៅនោះគេអត់មានអីលក់ទេមានតូបបងស្រីគាត់គាត់មានលក់មីកំប៉ុងអីចឹងតែចូលទិញបាយស្គួរទៅដើម្បីទុកញ៉ាំចឹងមេអាច search map បានណាsearch map នៅក្នុងហ្នឹងទៅគឺដាក់ឈ្មោះវត្តជ័យឧត្តមនេះដូចខ្ញុំបានបង្ហាញនៅក្នុងវីដេអូអញ្ចឹងពេលមេមកដល់កន្លែងវត្តជ័យឧត្តមហ្នឹងហើយមេធ្វើដំណើរឆ្ពោះមកមុខត្រង់ដូចខ្ញុំកំពុងតែជិះវីដេអូបង្ហាញហ្នឹងអញ្ចឹងទៅគឺម្ដងនេះខ្ញុំអត់បានកាត់ទេអញ្ចឹងមេអាចមើលវីដេអូនឹងបានជិះផុតពីវត្តហ្នឹងមកប្រហែលជាអាចនឹងល្បាក់ 5-600 ម៉ែត្រមេឃើញផ្លូវបត់ស្ដាំមួយហើយបើសិនជាគេនិយាយទៅនៅក្នុងហ្នឹងដូចជាថាគេថាគីឡូ34តែនេះខ្ញុំធ្លាប់មកតាមគេដែរដល់ពេលអញ្ចឹងមេជិះចូលមកក្នុងរហូតចូលមកតាមដូចវីដេអូដែលខ្ញុំប្រាប់អញ្ចឹងណាអញ្ចឹងពេលមេជិះមកដល់នៅក្នុងហ្នឹងហើយមកដល់ខាងមុខនេះមានផ្លូវបត់ឆ្វេងមួយផ្លូវបត់ឆ្វេងដូចរបៀបរៀងឡើងទួលហ្នឹងហើយមានផ្ទះបងស្រីមួយគាត់លក់ទឹកនៅឆ្វេងដៃហ្នឹងដែរអញ្ចឹងមេជិះឡើងទួលមកមេជិះមកត្រង់ទៀតមកហ្នឹងហើយដូចនៅក្នុងវីដេអូហ្នឹងអញ្ចឹងហើយបន្ទាប់ពីមេជិះមកមុខហ្នឹងហើយយើងមកដល់មុខទៀតប្រហែលជា
200 ម៉ែត្រទេមានផ្លូវបត់ស្ដាំមួយទៀតចាំមើលមើលនៅក្នុងវីដេអូហ្នឹងចិត្តដល់ដែរនៅខាងមុខហ្នឹងបន្ទាប់យើងជិះបានមកមុខមិនតិចទៀតហ្នឹងមានឃើញផ្លូវបត់ស្ដាំមួយអញ្ចឹងយើងបត់មកស្ដាំមិនដឹងមកហើយបន្ទាប់មកយើងជិះមកត្រង់រហូតជិះមកតាមផ្លូវហ្នឹងមកដល់មុខមិនតិចទៀតអញ្ចឹងគឺមេឃើញមានផ្លូវបត់មួយទៀតហើយអញ្ចឹងនេះមេឃើញមានដើមម្សៅមួយហ្នឹងហើយដើមម្សៅហ្នឹងគឺយើងបត់មកស្ដាំទៀតមកដើម្បីទៅត្រង់ទៀតជីទៅត្រង់មុខដូចជាប្រហែលអាចនឹងប្រហែល7 1 គីឡូដីដែរមិនសិនជាយើងចៃស្មានណាអានេះខ្ញុំអត់ច្បាស់ដែរតែខ្ញុំគ្រាន់ស្មានណាមេទៅដល់ខាងមុខមានទៅមានឃើញដើមមកខុបហើយដើមមកខុប3 4ហើយដូចវីដេអូនៅខាងមុខចឹងតិចទៀតខ្ញុំដាក់បង្ហាញប្រាប់បាទហ្នឹងហើយដូចមេបានឃើញផ្លូវដែលខ្ញុំជិះចូលខ្ញុំបានដាក់ចូលខាងមុខមិនអញ្ចឹងគឺភ្លៀងរាំង2ថ្ងៃណាបើសិនជាភ្លៀងពីយប់អីហើយយើងទៅគឺពិបាកចូលណាដូចម៉ូតូខ្ញុំអីនេះគឺអាកបាំងមុខហ្នឹងគឺវាជាប់មែនតើហ្មងអញ្ចឹងគឺពិបាកនៅក្នុងការធ្វើដំណើរចូលហ្នឹងអញ្ចឹងតមុនហ្នឹងទៅអាចនឹងសួរព័ត៌មានគេច្បាស់លាស់សិនដែរព្រោះដោយសារផ្លូវគឺពិបាកដូចបានឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងគឺអានេះគឺអត់ភ្លៀងមកបើសិនជាភ្លៀងទៀតវល់ហើយផ្លូវបន្ទាប់យើងជិះមកមុខតិចមកនេះយើងបានមកដល់ដើមមកខុបហ្នឹងហើយយើងបត់ឆ្វេងទៅដូចខ្ញុំបានប្រាប់ខាងមុខវីដេអូមិញហ្នឹងបាទយើងបត់មកឆ្វេងហ្នឹងមកហើយយើងជិះទៅត្រង់រហូតប្រហែលជា1 គីឡូដី1 គីឡូដីទៅមេឃើញមានផ្ទះពណ៌សមួយគឺផ្ទះគេនៅអញ្ចឹងណាហើយមេបត់មកខាងស្ដាំមកហើយបន្ទាប់មកជិះទៅត្រង់រហូតហើយនៅខាងស្ដាំដៃហ្នឹងសិតតែឡូរបស់គេហើយនៅឡូខ្លះគេបូមអស់ហើយនៅតែឡូអ៊ីស្រីមួយគាត់នៅខាងមុខអញ្ចឹងគាត់អត់តន់បូមអញ្ចឹងយើងអាចលេងបានចឹងបន្ទាប់ពីមេជីប្រហែលជា7 1 គីឡូដីអញ្ចឹងឃើញមានឃើញឡូមួយហើយអញ្ចឹងមេចូលសួរគាត់នេះកន្លែងខ្ទមហ្នឹងហើយបន្ទាប់មកឃើញឡូគេខិតទៅក្រោយអញ្ចឹងទៅមានខាងស្ដាំមានខាងឆ្វេងអីចឹងណាមេចូលសួរគាត់ទៅគឺគាត់ប្រាប់ហើយឡូអ៊ីស្រីហ្នឹងគឺនៅស្ដាំដៃមុននឹងខ្ញុំបានបញ្ជាក់នៅក្នុងវីដេអូហើយយើងចូលលេងឡូគាត់គឺម្នាក់ក្នុងម្នាក់គឺយើងបងឲ្យគាត់10000យើងលេងមួយថ្ងៃពេញអញ្ចឹងតែមុននឹងមេមកគឺសើបផ្លូវសើបអីផងព្រោះដោយសារតែភ្លៀងហើយគឺចូលជាប់ម៉ូតូឲ្យមេអើយគឺបាក់ចេញណាផ្លូវឆ្ងាយដែរអញ្ចឹងមុននឹងចូលមកគឺសូននាំផងអញ្ចឹងដូចមេបានឃើញនៅក្នុងវីដេអូអញ្ចឹងយើងមកដល់បន្លាយប្រែកខ្មែរហ្នឹងបាទគេហៅប្រែកហ្នឹងគេយើងដើរលេងតាមនឹងរហូតទៅដល់ក្រោយអីចឹងទៅហើយមានបត់ស្ដាំអីទៀតហើយអាខាងមុខគាត់ហ្នឹងគឺគាត់បូមរួចបាត់ហើយអញ្ចឹងហើយពេលដែលខ្ញុំមកនេះគឺពេលយប់ហ្នឹងគឺគាត់គៀបាទបន្លាយដែលនៅខាងមុខខ្ញុំហ្នឹងគឺគាត់គៀហើយអញ្ចឹងគឺទឹកល្អក់គឺយើងអាចលេងបានទេគឺយើងត្រូវធ្វើដំណើរដើរទៅក្រោយដើម្បីលេងអញ្ចឹងណាហើយខ្ញុំទៅនេះគឺផ្សងប្រេននេះទៅនឹកឃើញថាអត់ដឹងថាត្រូវទៅណាអត់កន្លែងលេងអញ្ចឹងណាគាត់នឹកឃើញថាទៅឡូអ៊ីស្រីទៅក៏អត់តន់បូមអីចឹងណាហើយមកនោះក៏មិនប្រកាសថាបានថៃដែរមកចង់ជិះម៉ូតូដើរលេងសប្បាយផងដើម្បីមើលទេសភាពមើលអីចឹងទៅហើយនេះគឺជាវីដេអូភាគ1បាទនៅវីដេអូភាគ2មួយទៀតគឺសកម្មភាពវត្តថៃហ្នឹងបាទនៅភ័យខ្មែរចឹងហ្នឹងស្ដាយថ្ងៃហ្នឹងខ្ញុំបាន10ក្បាលដោយសារគាត់គេចុះកាបាតកូនដើម្បីគេគៀថៃចឹងណាភ័យខ្មែរមកផឹកភ័យខ្មែរដល់ណាចូលបានຂະຫນាតដែរស្ដាយគេចុះបាតកូនអើយកុំអីដល់កបាត់